សូមស្វាគមន៍លោកនាងមកកាន់កម្មវិធីសិក្សាតាមប្រព័ន្ធព្រះគម្ពីរដែលសហការជាមួយ True Bible Network ចាក់ផ្សាយតាមវិទ្យុគ្រូសាយ FM 99.5 កម្មវិធីនេះនឹងជួយឲ្យប្រិមិត្តរឹងមាំនៅក្នុងសេចក្តីជំនឿលើព្រះអម្ចាស់ព្រះយេស៊ូវគ្រីស្ទព្រមទាំងយកសេចក្តីជំនឿទៅអនុវត្តនៅក្នុងជីវិតរស់នៅប្រចាំថ្ងៃក៏ដូចជាបង្រៀនអ្នកដទៃឲ្យបានចម្រើនឡើងជាគ្រិស្តបរិស័ទផងដែរដូច្នេះសូមគ្រប់អញ្ជើញលោកនាងតាមដានស្ដាប់និងសិក្សាដោយយកចិត្តទុកដាក់ពីកម្មវិធីសិក្សាតាមប្រព័ន្ធព្រះគម្ពីរដូចតទៅអត្ថបទច្រើនបែបច្រើនយ៉ាងណាស់ដែលមនុស្សសម័យដើមសរសេររួចហើយមនុស្សសម័យក្រោយមកទៀតរើសយកមកចងក្រងឡើងហើយថាជាគម្ពីរប្រចាំប្រព័ន្ធជំនឿរបស់ខ្លួនគម្ពីរទាំងនោះខ្លះក៏មានតម្លៃសិលធម៌ពិតប្រាកដមែនប៉ុន្តែខ្លះទៀតគ្រាន់តែជាមនោគមវិជ្ជារបស់ជនមួយក្រុមឬជនមួយរូបតែប៉ុណ្ណោះគម្ពីរដែលរាប់ថាមានតម្លៃសិលធម៌ដ៏ពិតប្រាកដគឺអ្នកជឿលើគម្ពីរនោះមានការផ្លាស់ប្ដូរក្នុងផ្លូវប្រព្រឹត្តនៃជីវិតរបស់ខ្លួនពីសន្តានថោកទាបមកឯសន្តានថ្លៃថ្នូរវិញព្រះគម្ពីរប្រភេទនេះអាចជាស្នាដៃរបស់មនុស្សសុទ្ធសាធក៏មានអាចជាជំនួយពីតួអង្គអច្ឆរិយៈដល់មនុស្សលោកក៏សឹងតែមានដែរគម្ពីរដែលជាស្នាដៃរបស់មនុស្សលោករមែងសារប្រលៀបតាមកាលវេលារយៈពេលដែលគម្ពីរនោះសរសេរចប់យូរប៉ុណ្ណាប្រសិទ្ធភាពសារប្រលៀបក៏ថយចុះលឿនប៉ុណ្ណោះដែរបើគ្មានការធ្វើបដិវត្តបទគម្ពីរទាំងនោះដោយមានការអន្តរាគមពីកម្លាំងបាយទេគម្ពីរប្រភេទនោះនឹងសាបសូន្យជានិរន្តរ៍តរៀងទៅប៉ុន្តែក៏មានគម្ពីរម្យ៉ាងទៀតដែលមានឥទ្ធិពលមកលើជីវិតមនុស្សដាច់ដោយឡែកពីពេលវេលានិងធម្មពលបដិវត្តរបស់កម្លាំងបាយបទគម្ពីរប្រភេទនេះមានឥទ្ធិពលជនិច្ចកាលពីព្រោះព្រះអធិការជាអង្គបណ្ដាលឲ្យមនុស្សលោកគ្រប់ជំនាន់គ្រប់វ័យគ្រប់ស្រទាប់វណ្ណៈនិពន្ធទុកមកគម្ពីរនេះហៅថាព្រះគម្ពីរបិបព្រះគម្ពីរបិបនេះមានសារៈសំខាន់ណាស់សម្រាប់មនុស្សគ្រប់រូបគ្រប់ជំនាន់គ្រប់ស្រទាប់វណ្ណៈនៅក្នុងការបរិយាយពីសារៈសំខាន់របស់ព្រះគម្ពីរបិបខាងក្រោមនេះយើងហៅព្រះគម្ពីរបិបនេះត្រឹមតែជាគម្ពីរប៉ុណ្ណោះតើហេតុអ្វីបានជាបទគម្ពីរមានសារៈសំខាន់បំផុតមែននោះបើតាមយើងប្រៀបធៀបទៅនឹងក្បួនច្បាប់ដទៃព្រះគម្ពីរគឺជាឯកសារសំណេរមួយប្រភេទដែលពិបាកយល់ជាទីបំផុតក្នុងចំណោមក្បួនច្បាប់មនុស្សលោកធ្លាប់បានសរសេរមកព្រះគម្ពីរបិបមានគេព្យាយាមបំផ្លាញគេធ្វើទុកបុកម្នេញច្រើនជាងគម្ពីរណានាទាំងអស់ប៉ុន្តែទោះជាយ៉ាងនោះក៏ដោយព្រះគម្ពីរនេះបានធ្វើឲ្យមនុស្សរាប់កោតអ្នកជុំវិញសកលលោកមានចិត្តលហែលហើយមិនត្រឹមតែនៅក្នុងពេលឥឡូវនេះទេប៉ុន្តែមានសក្តានុពលរាប់ពាន់ឆ្នាំកន្លងមកហើយគម្ពីរប្រភេទនេះមានឥទ្ធិពលយ៉ាងខ្លាំងមកលើគ្រួសាររបស់មនុស្សជាតិដូច្នេះហើយបានជាមនុស្សប្រុសស្រីទាំងឡាយគេតែងយកចិត្តទុកដាក់ពិចារណាលើសេចក្តីដែលបានសរសេរនៅក្នុងគម្ពីរនោះឲ្យបានជ្រៅជ្រះជាទីបំផុតនៅក្នុងសតវត្សទី15មានសិទ្ធិម្នាក់ឈ្មោះ Walter Scott លោកបានសុំឲ្យឈ្នួលលោកយកសិភៅមកអានឲ្យលោកស្ដាប់កំពុងតែលោកឈឺធ្ងន់ដាបសម្រាននៅលើគ្រែឈ្នួលរបស់លោកមិនដឹងជាយកសិភៅអ្វីមកអានក្នុងពេលដែលលោករាវរកពីទូដោយញញីញញ័រនោះទេឈ្នួលនោះក៏បែរទៅសួរលោកមហាសិទ្ធិថាតើឲ្យខ្ញុំប្របាទយកសិភៅអីមកអានជូនលោកម្ចាស់លោកមហាសិទ្ធិនោះឆ្លើយតបភ្លាមថាហេតុអ្វីបានជាឯងសួរសំណួរបែបហ្នឹងមានសិភៅតែមួយគត់ដែលខ្ញុំត្រូវការក្នុងពេលនេះទាញយកព្រះគម្ពីរបិបមកពីព្រោះព្រះគម្ពីរបិបជាសិភៅតែមួយគត់ដែលមនុស្សត្រូវការមុននឹងស្លាប់ប៉ុន្តែតាមការពិតទៅសិភៅនេះមិនគ្រាន់តែមានសារៈសំខាន់សម្រាប់មនុស្សស្លាប់ប៉ុណ្ណោះទេសិភៅនេះមានសារៈសំខាន់សម្រាប់មនុស្សនៅរស់ផងដែរមានមនុស្សច្រើនណាស់ដែលមិនត្រូវការព្រះគម្ពីរបិបទេទាល់តែពេលគេចិត្តឃើញក្តាមមឈូសឬទាល់តែពេលគេជួបបញ្ហាធ្ងន់ធ្ងរដែលមិនអាចដោះស្រាយដោយខ្លួនឯងបានពិតមែនហើយព្រះគម្ពីរជាសិភៅដែលអាចជួយយើងឲ្យបានក្សានទុកពេលចិត្តស្លាប់ឬក្នុងពេលមានបញ្ហាក៏ពិតមែនប៉ុន្តែព្រះគម្ពីរក៏ជាសិភៅដែលជួយឲ្យយើងរស់នៅក្នុងជីវិតដែលមានឥទ្ធិពលដែរព្រះគម្ពីរជាសិភៅមួយដែលជួយយើងឲ្យប្រឈមមុខជាមួយនឹងបញ្ហាចាក់ស្រេះក្នុងជីវិតនេះព្រមទាំងជាក្បួនច្បាប់
ដែលផ្ដល់ឲ្យយើងគ្រប់រូបដឹងពីផ្លូវមួយយ៉ាងជាក់ច្បាស់កំពុងដែលយើងដើរឆ្លងកាត់ពិភពលោកនេះឆ្ពោះទៅកាន់ជីវិតនៅបរលោកនេះព្រះគម្ពីរជាក្បួនច្បាប់តែមួយគត់ដែលអាចជួយយើងឲ្យប្រឈមមុខជាមួយនឹងភាពអាសន្ននៃជីវិតព្រមទាំងធ្វើជាពូកសម្រាប់ទ្រជីវិតយើងពេលយើងជួបសេចក្តីគ្រោតគ្រាតផ្សេងៗនៅក្នុងជីវិតនេះអាស្រ័យដោយមូលហេតុដូចបានជម្រាបជូនខាងលើនេះហើយបានជាខ្ញុំមានទំនុកចិត្តយ៉ាងមាំថាព្រះគម្ពីរបិបមានសារៈសំខាន់លើពីក្បួនច្បាប់ឬសិភៅណានាទាំងអស់ព្រះគម្ពីរបិបមានឥទ្ធិពលយ៉ាងខ្លាំងមកលើមនុស្សជាច្រើនរូបនិងមានឥទ្ធិពលមកលើព្រឹត្តិការណ៍ធំៗនានានៃលោកសន្តិវិសសប្តាហ៍នេះផងដើម្បីឆ្លើយទៅនឹងសំណួរដែលចោទសួរឡើងថាតើព្រះគម្ពីរមានសារៈសំខាន់មែនឬមួយយ៉ាងណាខ្ញុំសូមស្រង់សម្ដីរបស់វីរៈជនមួយរូបដែលបានសម្ដែងអំពីទឹកចិត្តរបស់លោកចំពោះព្រះគម្ពីរបែបនេះនាកាយូរលងមកហើយមានមហាក្សត្រជនជាតិអាហ្វ្រិកមួយអង្គបានយាងមកធ្វើទស្សនកិច្ចនៅចក្រភពអង់គ្លេសស្ដេចអង្គនេះបានចូលមកសម្ដែងការគួសមចំពោះមហាក្សត្រីវីកតូរីយ៉ាក្សត្រអង្គនេះក៏មានបន្ទូលសួរទៅព្រះមហាក្សត្រីថាតើមានអាកំបាំងអ្វីដែលធ្វើឲ្យប្រទេសអង់គ្លេសឡើងជាមហាអំណាចបែបនេះព្រះមហាក្សត្រីលោកយកព្រះគម្ពីរបិបដែលបានចងក្របយ៉ាងល្អខ្ចប់ទុកក្នុងកញ្ចប់យ៉ាងប្រណិតហើយយកកញ្ចប់ព្រះគម្ពីរនោះមកថ្វាយក្សត្រអង្គនោះទាំងមានព្រះសវណ្ណីថានៅក្នុងកញ្ចប់នេះមានអាកំបាំងដែលធ្វើឲ្យចក្រភពអង់គ្លេសឡើងជាមហាអំណាចបានយល់ទៅតាមសម្ដីរបស់ក្សត្រីអង្គនេះខ្ញុំយល់ឃើញយ៉ាងដូច្នេះថាប្រសិនណាចក្រភពអង់គ្លេសធ្លាក់ឋានៈដល់ខ្ពង់ខ្ពស់ចុះមកជាប្រទេសកម្រិតទី2រួចហើយជាប្រទេសកម្រិតទី3ប្រហែលជាមកពីមូលហេតុដែលប្រជាពលរដ្ឋនៃប្រទេសអង់គ្លេសបានឃ្លាតឆ្ងាយទៅពីព្រះបន្ទូលព្រះទីដឹងនាយករដ្ឋមន្ត្រីនៃប្រទេសអង់គ្លេសមួយរូបបានមានប្រសាសន៍ថាបាននិយាយអំពីបញ្ហាដែលកើតឡើងប្រចាំថ្ងៃនៅក្នុងប្រទេសអង់គ្លេសមានចម្លើយតែម្យ៉ាងគត់ដែលអាចដោះស្រាយបញ្ហាទាំងនោះបានចម្លើយនោះគឺដំណឹងល្អរបស់ព្រះយេស៊ូវគ្រីស្ទដំណឹងល្អនេះអាចកែប្រែអ្វីៗបានទាំងអស់ខ្ញុំមានបតិសោមនស្សយ៉ាងខ្លាំងដែលអាចនិយាយក្នុងពេលនេះបានថាមនុស្សជាច្រើនដែលជាអ្នកដឹកនាំនៅក្នុងចក្រភពអង់គ្លេសច្រើនតែជាគ្រីស្ទបរិស័ទខ្ញុំបានកាន់នាទីជានាយករដ្ឋមន្ត្រីនេះអស់រយៈ58ឆ្នាំមកហើយខ្ញុំឃើញមានតែមនុស្ស11នាក់ប៉ុណ្ណោះដែលធ្វើការនៅក្នុងខុទ្ទកាល័យនៃរាជរដ្ឋាភិបាលអង់គ្លេសជាគ្រីស្ទបរិស័ទក្នុងរជ្ជកាលដែលខ្ញុំកាន់តំណែងជានាយករដ្ឋមន្ត្រីអស់រយៈពេល47ឆ្នាំនោះមានមនុស្ស60នាក់ដែលមានប្រាជ្ញាវាងវៃយ៉ាងខ្លាំងនៅក្នុងសតវត្សនេះនៅក្នុងចំណោមមនុស្ស60នាក់នោះមានតែ5នាក់ប៉ុណ្ណោះដែលជាគ្រីស្ទបរិស័ទខ្ញុំយល់ឃើញថាបញ្ហាដែលកើតឡើងច្របូកច្របល់នៅក្នុងសកលលោកសប្តាហ៍នេះដោយសារមានមនុស្សតិចណាស់ដែលកាន់ការធំនៅក្នុងលោកជាគ្រីស្ទបរិស័ទហើយនៅក្នុងចំណោមអ្នកគ្រីស្ទបរិស័ទដែលធ្វើការធំទាំងនោះមានអ្នកគ្រីស្ទបរិស័ទតិចបំផុតដែលចេះយកព្រះបន្ទូលព្រះមកអនុវត្តឲ្យបានស្ទាត់ជំនាញនៅក្នុងជីវិតរស់នៅប្រចាំថ្ងៃរបស់ខ្លួនអ្នកវិទ្យាសាស្ត្រម្នាក់ដែលរស់នៅដើមឆ្នាំ1800បានមានប្រសាសន៍យ៉ាងដូចនេះថាហេតុអ្វីបានជាមនុស្សលោកចេះតែដើរទាសផ្លូវយ៉ាងដូចនេះកំពុងដែលមានព្រះគម្ពីរព្រះជាអ្នកនាំផ្លូវគេហើយនោះចំណែកលោកអ៊ីសាក់ញូតុនដែលជាអ្នកវិទ្យាសាស្ត្រមួយរូបរស់នៅរវាងឆ្នាំ1700បានមានប្រសាសន៍ថាបើព្រះគម្ពីរពិតជានិយាយត្រឹមត្រូវមែននោះអនាគតខាងមុខនឹងមានពេលដែលមនុស្សអាចធ្វើដំណើរលបឿនបានរហូតដល់ទៅ80គីឡូម៉ែត្រក្នុងមួយម៉ោងចំណែកលោក Walter វិញដែលជាអ្នកប្រាជ្ញពោពេញទៅដោយចម្ងល់បាននិយាយឆ្លើយតបជាមួយនឹងអ្នកប្រាជ្ញ Isaac Newton ថាអោលោក Isaac ដ៏កំសត់អើយហេតុអ្វីបានជាលោកមានទស្សនៈផ្ដេសផ្ដាស់អ្វីម្លេះបើលោកជឿថាព្រះគម្ពីរពិតមែនគួរលោកកុំធ្វើជាអ្នកវិទ្យាសាស្ត្រធ្វើអីលើសពីទស្សនៈរបស់មនុស្សមួយចំនួនដូចខ្ញុំបានជម្រាបជូនខាងលើកន្លងមកខ្ញុំយល់ថាមានសារៈសំខាន់ដែលខ្ញុំស្រង់សម្ដីរបស់ប្រធានាធិបតីខ្លះៗដែលបានសម្ដែងមតិយល់ដឹងរបស់លោកចំពោះព្រះគម្ពីរបិបលោកប្រធានាធិបតីចនអដាមប្រធានាធិបតីទី2របស់សហរដ្ឋអាមេរិកបានមានប្រសាសន៍យ៉ាងដូចនេះថាខ្ញុំ
ខ្ញុំបានពិចារណាសេចក្តីក្នុងព្រះគម្ពីរតាមការយល់ដឹងដ៏តិចតួចដូចស្ដើមបំផុតរបស់ខ្ញុំអំពីមធ្យោបាយដ៏ទាល់ច្រកបំផុតរបស់ខ្ញុំទោះបីជាពេលវេលារវល់យ៉ាងខ្លាំងនៅក្នុងជីវិតរបស់ខ្ញុំក៏ដោយខ្ញុំបានសង្កេតឃើញថាព្រះគម្ពីរគឺជាក្បួនច្បាប់ខ្ពស់បំដាច់នៅក្នុងលោកទាំងមូលព្រះគម្ពីរមានទស្សនៈធំទូលាយជាងទស្សនៈវិជ្ជានានាដែលខ្ញុំធ្លាប់សិក្សាក្នុងបណ្ណាល័យជាច្រើនដូច្នេះហើយបានជាទស្សនៈតិចតួចរបស់ខ្ញុំនេះមិនអាចប្រៀបផ្ទឹមទៅនឹងទស្សនៈមហិមានៃព្រះគម្ពីរបានឡើយការអស្ចារ្យនេះរឹតតែធ្វើឲ្យខ្ញុំចង់ចេះចង់ដឹងពីព្រះគម្ពីរថែមទៀតលោកប្រធានាធិបតី John Quincy Adams បានមានប្រសាសន៍ដែរថាខ្ញុំនិយាយនេះដូចជាមនុស្សម្នាក់នៅក្នុងលោកនិយាយទៅកាន់មនុស្សជាច្រើនដែលរស់នៅក្នុងលោកជាមួយខ្ញុំដែរខ្ញុំនិយាយទៅកាន់អ្នកទាំងអស់គ្នាថាចូលស្វែងរកឲ្យយល់សេចក្តីអកំបាំងនៅក្នុងព្រះបន្ទូលចុះព្រះគម្ពីរជាក្បួនច្បាប់ខ្ពស់លើសពីក្បួនច្បាប់ទាំងឡាយដែលមនុស្សគ្រប់រូបគ្រប់ជំនាន់ហើយនិងគ្រប់ស្ថានភាពនៃជីវិតធ្លាប់បានអានមិនត្រូវអានព្រះគម្ពីរតែមួយឬពីរខហើយដាក់ចោលនៅកន្លែងរហូតនោះទេប៉ុន្តែត្រូវយកមកអានមួយកថាខណ្ឌជារៀងរាល់ថ្ងៃជានិច្ចមិនតែប៉ុណ្ណោះសោតខ្ញុំបានសង្កេតឃើញប្រធានាធិបតីដែលដឹកនាំធ្វើឲ្យប្រទេសគេបានថ្កុំថ្កើងរុងរឿងឡើងនៅក្នុងសម័យដែលគេគោរពព្រះបន្ទូលអស់ពីចិត្តនោះថែមទៀតផងប្រធានាធិបតីទាំងនោះមិនបានទៅបង្កសង្គ្រាមជាមួយប្រទេសជិតខាងណាទេលោកទាំងនោះមានលទ្ធភាពគ្រប់គ្រាន់អាចដោះស្រាយបញ្ហារបស់ប្រទេសលោកបានដោយប្រើត្រឹមតែសេចក្តីពិតនៅក្នុងព្រះបន្ទូលដើម្បីដោះស្រាយបញ្ហាទាំងនោះខ្ញុំនិយាយដូច្នេះពិតជាមានគេនិយាយចំអកឡកមកខ្ញុំវិញថាលោកគ្រូអើយបញ្ហាសម័យនោះវាមិនមែនចាក់ស្រេះដូចបញ្ហាសម័យនេះទេប៉ុន្តែមិត្តសម្លាញ់ដែលជាអ្នកស្ដាប់អើយសូមជ្រាបថាបញ្ហានៅសម័យនោះនិងបញ្ហានៅសម័យនេះឥតមានខុសល្អៀងអ្វីពីគ្នាទេសប្តាហ៍ថ្ងៃនេះខ្ញុំបានសង្កេតឃើញថាមិនគ្រាន់តែប្រទេសអង់គ្លេសតែប៉ុណ្ណោះទេដែលប្រព្រឹត្តប្រឆាយ៉ាងខ្លាំងពីព្រះបន្ទូលសូម្បីតែពលរដ្ឋសហរដ្ឋអាមេរិកក៏ឃ្លាតឆ្ងាយពីព្រះបន្ទូលរបស់ព្រះដែរដូច្នេះហើយបានជាខ្ញុំធ្វើការសន្និដ្ឋានថាបើនគរណាដើរឃ្លាតឆ្ងាយពីព្រះយ៉ាងខ្លាំងនោះបញ្ហារបស់នគរនោះកាន់តែរីកសាយខ្លាំងឡើងយ៉ាងនោះដែរបច្ចុប្បន្ននេះមានអ្នកដឹកនាំប្រទេសជាច្រើនដែលមានអំណាចពេញនៅក្នុងដៃបាននិយាយយ៉ាងដូច្នេះថាវិបត្តិរបស់ប្រទេសខ្ញុំគ្មានផ្លូវដោះស្រាយបានទេបងប្អូនប្រុសស្រីអើយដោយសារតែវិបត្តិរបស់ប្រទេសនីមួយនីមួយគ្មានផ្លូវដោះស្រាយនោះហើយបានជាខ្ញុំត្រូវតែបង្រៀនព្រះបន្ទូលនៃព្រះនៅក្នុងព្រះគម្ពីរបៀបនេះទាំងមូលជូនលោកអ្នកបងប្អូនស្ដាប់តែម្ដងខ្ញុំមានចិត្តជឿជាក់ថាព្រះបន្ទូលនេះឯងជាដំណោះស្រាយតែមួយគត់បងប្អូនមិត្តសម្លាញ់ដែលជាអ្នកស្ដាប់ទាំងឡាយអើយខ្ញុំសូមទទូចអង្វរសូមឲ្យលោកអ្នកបែរត្រឡប់មករកឲ្យយល់ព្រះបន្ទូលព្រះវិញមានប្រធានាធិបតីម្នាក់ឈ្មោះលោក Thomas Jefferson បានបញ្ចេញមតិថាខ្ញុំនិយាយជានិច្ចកាលហើយចេះតែនិយាយនៅមុខមនុស្សថាបើមនុស្សណាមួយព្រមរៀនឲ្យយល់ព្រះបន្ទូលមនុស្សនោះនឹងក្លាយទៅជាពលរដ្ឋដ៏ល្អជាប្តីដ៏ល្អនិងជាឪពុកដ៏ល្អជាមិនខានបងប្អូនប្រុសស្រីអើយសប្តាហ៍នេះគួរយើងទាំងអស់គ្នាពិចារណារកមើលមូលហេតុអ្វីបានជាមនុស្សសប្តាហ៍នេះមានចិត្តពឹសពុលម្លេះចំណែកប្តីប្រពន្ធសប្តាហ៍នេះក៏ធ្វើការលែងលះគ្នាច្រើនឡើងជាអតិបរមាផងមានអ្នកប្រាជ្ញខាងអក្សរសាស្ត្រមួយរូបនាមលោក Daniel Webster លោកជាអ្នកសរសេរវចនានុក្រមភាសាអង់គ្លេសទាំងមូលលោកបានសរសេរយ៉ាងដូចនេះថាបើសួរខ្ញុំថាហេតុអ្វីបានជាលោកមានប្រាជ្ញាវាងវៃម្លេះខ្ញុំឆ្លើយថាការនេះឯងមកពីម្ដាយឪពុកខ្ញុំបានបង្រៀនខ្ញុំកាលខ្ញុំនៅតូចដល់ហើយឲ្យខ្ញុំស្រឡាញ់ព្រះបន្ទូលព្រះជានិច្ចខ្ញុំសូមសួរលោកអ្នកបងប្អូនទាំងអស់គ្នាសប្តាហ៍ថ្ងៃដែលជាមេដាបៃតាជាគ្រីស្ទបរិស័ទតើលោកអ្នកកំពុងចិញ្ចឹមកូនដែលមានលក្ខណៈដូចលោក Daniel Webster នៅក្នុងផ្ទះឬមួយលោកអ្នកកំពុងចិញ្ចឹមកូនម្នាក់ដែលបះបោលទាស់នឹងព្រះបន្ទូលអ្នកប្រាជ្ញរូបដដែលនោះបានមានប្រសាសន៍ថែមទៀតថាខ្ញុំបានអានព្រះគម្ពីរជាច្រើនចប់ហើយឥឡូវនេះខ្ញុំកំពុងអនុវត្តអានព្រះគម្ពីរមួយចប់ក្នុងមួយឆ្នាំព្រ
្រះគម្ពីរនេះត្រូវគ្រប់មនុស្សទាំងអស់ទោះអ្នកនោះជាអ្នកកាន់សាសនាក្តីខ្ញុំផ្ទាល់មានចិត្តសង្វេគណាស់ចំពោះបុគ្គលទាំងឡាយណាដែលមិនអាចរកសម្បត្តិដ៏មហាសាលកប់ទុកក្នុងព្រះគម្ពីរដែលជាប្រភពនៃប្រាជ្ញាការពិចារណានិងការប្រព្រឹត្តរបស់មនុស្សលោកស្ដីពីសារៈសំខាន់នៃព្រះគម្ពីរនេះមានអ្នកប្រាជ្ញម្នាក់ឈ្មោះ Henry Van Wyk មានសរសេរយ៉ាងដូចនេះថាព្រះគម្ពីរប្រសូតនៅឯបូព៌ាប្រទេសមានផ្នត់គំនិតបែបលោកខាងកើតព្រះគម្ពីរបានធ្វើដំណើរថ្មើរជើងដល់គ្រប់ទីកន្លែងក្នុងពិភពលោកនេះព្រមទាំងធ្វើដំណើរឆ្លងទ្វីបមួយទៅទ្វីបមួយទៀតរហូតដល់គ្រប់ច្រកល្ហកព្រះគម្ពីរបានរៀនភាសារាប់រយមុខដើម្បីនិយាយទៅកាន់ចិត្តរបស់មនុស្សលោកព្រះគម្ពីរបានធ្វើដំណើរចូលដល់ព្រះបរមរាជវាំងដើម្បីទូលថ្វាយស្ដេចថាទ្រង់ជាបាវបំរើរបស់ព្រះដ៏ខ្ពស់បំផុតព្រមទាំងធ្វើដំណើរចូលទៅក្នុងខ្ទមកំសត់ដើម្បីខ្សឹបប្រាប់កសិករមួយរូបថាលោកជាកូននៃព្រះដ៏ខ្ពស់បំផុតកូនក្មេងស្ដាប់រឿងព្រះគម្ពីរដោយមានចិត្តអស្ចារ្យនិងរីករាយរីឯអ្នកប្រាជ្ញទទួលយកក្តីបង្រៀនក្នុងព្រះគម្ពីររួចហៅថាជាប្រស្នានៃជីវិតព្រះគម្ពីរមានដំណឹងនៃសេចក្តីសុខសាន្តក្នុងគ្រាវេទនាមានពាក្យក្សែមក្សាន្តក្នុងគ្រាជ្រួចច្របល់មានពន្លឺក្នុងខណៈខ្មៅងងឹតក្បួនច្បាប់របស់ព្រះគម្ពីរត្រូវបានគេយកទៅសូត្ររត់មាត់ជាច្រើនគេត្រាប់តាមនៅទីប្រជុំមុតមមសេចក្តីព្រៀងប្រដៅមានអត្តន័យជ្រៅដល់ត្រចៀកមនុស្សកំសត់ខាងឯវិញ្ញាណទាំងមនុស្សអាក្រក់ទាំងមនុស្សអួតខ្លួនភ័យញាប់ញ័រចំប្រប់ពេលឮសេចក្តីព្រមានប៉ុន្តែចំពោះអ្នកដែលមានរបួសចិត្តនោះជាចម្រៀងបំពេអារម្មណ៍របស់មេដាខ្លួនវិញព្រៃរហោស្ថាននិងទីចោលស្ងាត់មានអំណរដោយឮព្រះបន្ទូលព្រះឯចិត្តដែលកំពុងខ្លោចផ្សាដោយកម្ដៅភ្លើងជីវិតត្រូវត្រជាក់វិញដោយសារសេចក្តីដែលបានពីពណ៌នាក្នុងទំព័រនៃព្រះគម្ពីរបិបព្រះគម្ពីរបិបបានចាក់ស្រេះចូលទៅក្នុងនិមិត្តយ៉ាងជ្រៅដើម្បីបង្កើតឲ្យមានសេចក្តីស្រឡាញ់មិត្តភាពការអាណិតអាសូរនិងការប្រាជ្ញាមានអនុសាវរីយ៍ក្នុងការសង្ឃឹមលើសេចក្តីដែលបានចែងទុកក្នុងព្រះគម្ពីរដែលជាខ្យល់បរិសុទ្ធសែនក្រអូបនឹងឈ្ងុយឆ្ងាញ សូមអរគុណប្រិយមិត្តដែលបានតាមដានស្ដាប់កម្មវិធីការសិក្សាតាមប្រព័ន្ធព្រះគម្ពីរសង្ឃឹមថាមេរៀននេះនឹងបានលើកទឹកចិត្តក៏ដូចជាផ្ដល់នូវចំណេះដឹងដល់ប្រិយមិត្តផងដែរហើយកុំភ្លេច comment នៅអ្វីដែលប្រិយមិត្តបានរៀនអំពីមេរៀននេះនៅខាងក្រោមវីដេអូហើយ share និង tag ដល់មិត្តភ័ក្ដិរបស់អ្នកដើម្បីឲ្យពួកគេបានរៀនបន្តផងដែរសូមអរគុណសូមព្រះប្រទានពរ